យើងធ្លាប់គណនា derivative នៃអនុគមដែលមានតម្រងស្វ័យគុណអនុគម radical អនុគមត្រីកោណនេះថ្ងៃនេះយើងបន្តគណនា derivative នៃអនុគម exponential ឥឡូវយើងមាននេះអនុគម exponential goal e ស្មើអី 2.7 នេះជាអនុគម exponential បើអនុគមនឹង e ស្មើនឹង ex derivative វាគេថា derivative វាស្មើនឹង ex ដូចគ្នា e ស្មើ ex derivative វានៅតែស្មើនឹង ex ហេតុអ្វីយើងនឹងស្រាយបំភ្លឺដើម្បីស្រាយបំភ្លឺគឺយើងត្រូវគណនាអត្រាកំណើនណា delta f លើ delta x ណា delta f លើ delta x ឥឡូវយើងឲ្យ f អងស្មើ x អញ្ចឹង f ដើអ្នកកើនតិច x នឹងឲ្យកើន x បូកហាក់ធម្មតាយើងចង់បង្កើត delta យើងចង់បង្កើត delta f គឺតែមាន f អងនេះ x f ដើគឺ x កើនតិចអញ្ចឹងយើងបង្កើតdelta delta f លើ delta x ស្មើប្រហែលស្មើនេះនេះដកនេះចែកនេះមកនេះគឺប៉ណ្ណឹងបានប៉ណ្ណឹងយើងធ្វើមកទៀតយើងធ្វើមកទៀតអញ្ចឹងយើងយក ex ខ្ញុំយក ex ដាក់កតា ex នេះ ex នេះដាក់កតាការពិតវាអញ្ចឹងការពិត ex យើងនេះx បូក h x បូក h ស្មើនឹងវាមកពីអីមកពី x គុណនឹង h គុណ h h អញ្ចឹង x បូក h គុណស្មើ x h ខ្ញុំយក x ដាក់កតាហើយនេះសល់ h ដក1អញ្ចឹងរូបមុនអញ្ចឹងយើងរកលីមីតខ្ញុំយក x ដាក់កតាទៀត x ដាក់កតាទៅនៅសល់អីសល់ x ដក1ខ្ញុំសេអញ្ចឹងអញ្ចឹងខ្ញុំរកលីមីតនេះខ្ញុំសេមកលីមីតអាហ្នឹងកាលណា h កាត់រោសស្មើនឹងលីមីតអាហ្នឹងស្មើលីមីត h កាត់រោសស្មើលីមីតនេះស្មើនឹងex ស្មើ x មិនក៏ស្មើ x គេថាអញ្ចឹងពីព្រោះអីគេថាកាលណាហះខិតរោសូនគេថាគេអនុម័តថាកាលណាហះខិតរោសូននេះគេថាកាលណាហះខិតរោសូនហះនេះវាចិត្តដល់1ហើយ1ដល់1ក៏ចិត្តដល់0ដែរគេថាតម្លៃ2នេះវាស្មើគ្នាកាលណាតម្លៃ2ស្មើគ្នាលីមីតវាស្មើនឹងមួយយើងអនុម័តលីមីតនេះបើយើងឲ្យតម្លៃ h ទៅឲ្យរ៉ា h យើងចង់ដឹងលីមីតនេះស្មើនឹង0យើងឲ្យតម្លៃ h ឧទាហរណ៍ថាឲ្យតម្លៃ h ចិត្តស្មើនឹង0ឧទាហរណ៍ឲ្យ h ស្មើនឹងយើងឲ្យ h ស្មើនឹងយើងឲ្យ h ស្មើនឹងប្រហែលយើងឲ្យ h ស្មើនឹងវា 0.1 ទៅឲ្យ h ស្មើ 0.1 ទៅយើងជំនួសចូលទៅយើងឃើញលីមីតនេះកាន់តែតូចទៅលីមីតនេះអានេះក៏កាន់តែតូចទៅអានេះកាន់តែតូចទៅវាផលធៀបវាស្មើនឹង1អញ្ចឹងហើយកាលណាផលធៀបវាស្មើនឹង1អញ្ចឹងលីមីតវាស្មើនឹង x
ចឹងហើយបើនិយាយថា y ស្មើនឹង ex derivative ស្មើនឹងex គឺជាការស្រាយបំភ្លឺចឹងឥឡូវពេលដែលយើងដឹងថាពេលយើងដឹងថាឥឡូវយើងដឹងថាម៉េចដឹងថាបើសិនជាអនុគមរបស់យើង y ស្មើនឹង ex exponential derivative របស់វា derivative គឺ ex ដដែលនេះជាអនុគមនេះជាអនុគមតូលអនុគម ex អនុគម ex derivative ex ដដែលប៉ុន្តែឥឡូវនេះគេឲ្យអីឲ្យអនុគមមិនមែន ex ទេអនុគមនេះជាអនុគមបន្តដាក់ទៀតណាអនុគមដាក់មិនមែន ex ទេបើ ex derivative គឺ ex អញ្ចឹង ex ការ៉េបូក1មិនមែន derivative មិនមែន ex ការ៉េបូក1ទេគឺវាជាអនុគមបន្តដាក់ក្នុងនេះយើងត្រូវតាមអុយអានេះតែតាអុយស្មើប៉ុណ្ណឹងអុយស្មើប៉ុណ្ណឹងអុយថាអញ្ចឹងយើងតាអុយស្មើប៉ុណ្ណឹងអុយជាអនុគម x ជាអធិរអញ្ចឹង d អុយ y គេស្មើអឺអុយហ៎ y គេស្មើអឺអុយអញ្ចឹងយើងបានអី d អុយ dx ស្មើនឹង 2x នេះយើងបានមួយទៀតហើយអញ្ចឹងនេះអនុគមនេះ y គេស្មើអឺអុយបើអុយជាអធិរ y គេជាអនុគមតូចអញ្ចឹង d y គេលើ d អុយd y គេទៅស្មើអ៊ុយពីព្រោះថាអ៊ុយនេះជាអធិរអញ្ចឹងអនុគមអនុគមតូចអញ្ចឹង derivative វាគឺ ex អ៊ុយអ៊ុយនៅអ៊ុយអញ្ចឹងយើងបានពីរហ្នឹងហើយយើងអាចប្រើរូបមន្តនៃអនុគមបណ្ដាក់បានហើយនេះបានហើយ d y d x អញ្ចឹងយើងមើលថាម៉េចយើងមើលនេះ d អ៊ុយនេះ d អ៊ុយ d x d អ៊ុយ d x គឺអីគឺ 2x អញ្ចឹងអ៊ុយនេះអ៊ុយអុយស្មើប៉ុណ្ណឹងអញ្ចឹងយើងចំនួនទៅឃើញយើងចំនួនទៅឃើញអីយើងចំនួនទៅឃើញ derivative នៃអនុគមនេះណា d អុយ dx មកវិញអីគឺ 2x នេះ 2x d y d អុយគឺអីអឺអុយអឺនេះបាទអុយនេះយើងចំនួនណា x ការ៉េបូកអញ្ចឹង derivative វាគឺស្មើប៉ុណ្ណឹងឥឡូវជាទូទៅគេថា y ស្មើអឺអុយមែនអឺអីអឺអុយអញ្ចឹង derivative វាគឺណែវាមាន y ព្រីមស្មើអុយព្រីមអឺអឺអុយណែយើងមិនចង់ប្រើយើងអត់ចង់ប្រើទេរូបមុននេះទេយើងចង់ធ្វើលឿនហ្មង y ស្មើអឺអុយ y ព្រីមស្មើអុយព្រីមមានអាអុយព្រីមបន្តិចអឺអុយអញ្ចឹងអុយព្រីមគឺអីអុយព្រីមអាអុយព្រីមយើងដឹងអុយព្រីមគឺ x អឺអុយណែបាទអញ្ចឹងឥឡូវប្រតិបត្តិយើងប្រើអារូបមុននេះដើម្បីធ្វើហើយយើងគណនាដោយអនុវត្តរូបមន្តនឹងអត់ចង់ប្រើរូបមន្តរបស់ derivative នៃអនុគមបណ្ដាក់ទេអញ្ចឹងយើងប្រតិបត្តិយើងធ្វើម៉េចឥឡូវខ្ញុំឲ្យអនុគមនេះស្មើប៉ុណ្ណឹងឥឡូវយើងដឹងអុយស្មើប្រមាណណាអុយស្មើប្រមាណនេះយើងបាទជាវាជា exponential ដែរតែវាមិនមែនជាអនុគមតូលវាជាអនុគមបណ្ដាក់អុយអញ្ចឹងអុយព្រីមអុយព្រីមស្មើអីអុយព្រីមបាទជាស្មើនឹងមកដកអីហើយអុយព្រីមអុយព្រីមយើងដឹងថាអុយស្មើនឹងអីអុយរបស់យើងនេះអុយស្មើនឹងដក x ការ៉េចែក2អុយព្រីមស្មើនឹងនេះ2យកមកសម្រួលអត់ទេអស់ហើយនឹងសក់ដកដដែលដក x
អញ្ចឹងអ៊ុយព្រីមស្មើដល់ដល់អិចអ៊ុយព្រីមអ៊ុយព្រីមស្មើដល់អិចអ៊ុយព្រីមស្មើនឹងដល់អិចយកដល់អិចដាក់ប្រាក់នេះមកដល់អិចអ៊ុយព្រីមអឺអ៊ុយអឺអ៊ុយដែរអញ្ចឹងអនុគមនេះមកយើងដាក់ចេញចឹងឥឡូវ e ក្រេតស្មើនឹង e x មិនមែន e ក្រេតស្មើនឹង e ដល់ x នេះជាអនុគមបណ្ដាក់ទៀតដែរពីព្រោះថាម៉េចពីព្រោះថាវាមិនមែន e x ទេវាទៅជាអីវាទៅជាដល់ x ដល់ x ចឹងអ៊ុយស្មើនឹងអីអ៊ុយស្មើនឹងដល់ដល់ x បើអ៊ុយស្មើដល់ x បើអ៊ុយស្មើបើអ៊ុយស្មើដល់ x បើអ៊ុយស្មើដល់ x អ៊ុយព្រីមអ៊ុយព្រីមអ៊ុយព្រីមស្មើនឹងអីស្មើនឹងដល់1អ៊ុយព្រីមថាដល់អញ្ចឹង derivative អនុគមរបស់យើងនេះ e អ៊ុយ e អ៊ុយ e ព្រីមថាអ៊ុយព្រីម ex អញ្ចឹង e ព្រីមស្មើនឹងអីដល់ e ដល់នេះអ៊ុយព្រីមដល់1 e អ៊ុយអ៊ុយគឺនេះអញ្ចឹងយើងឲ្យសម្គាល់ថាអញ្ចេះអនុគម exponential កាលណា ex គេអនុគមតូលបើវាអឺឧទាហរណ៍អឺអ៊ិចការ៉េបូក1ជាអនុគមបដាក់អឺដល់អ៊ិចការ៉េលើ2ក៏ជាអនុគមបដាក់សូម្បីតែអឺដល់អ៊ិចនេះក៏ជាអនុគមបន់អីបដាក់បដាក់ដែរលើកឡើងតែអឺអ៊ិចណាអឺអ៊ិចទៅហៅថាអនុគមតូចអញ